ការចូលរួមការងារសង្គមគឺជាកាតព្វកិច្ចរបស់ពួកយើងទាំងអស់គ្នាតើអ្នកចង់ចូលរួមជាមួយសមាគមក្លឹបទេសចរសៀមរាបដើម្បីបណ្ដុះបណ្ដាលសិក្ខាកាមបដិសណ្ឋារកិច្ចទាំង200នាក់ដែរឬទេជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់អរគុណជាពិសេសទៅដល់ Food Panda សិស្សជាច្រើនណាស់ទទួលបានសម្ភារៈសម្រាប់សិក្សាអ្វីត្បិតតែមិនគ្រប់100%តែវាជាចំណែកដ៏ធំដែលសមាគមពិតជារំភើបមែនទែនបងបងក៏ចង់រំលឹកផងដែរថា Food Panda តែងតែចូលរួមជាមួយសង្គមពិសេសជាក់ស្ដែងគឺ Food Panda បានឧបត្ថម្ភមកសិក្ខាកាមរបស់សមាគមផ្នែកបដិសណ្ឋារកិច្ចនេះតាំងពីវគ្គទី1រហូតមកទល់នឹងបច្ចុប្បន្នដែលនេះគឺជាការចូលរួមដែលធ្វើឲ្យធនធានជំនាញកាន់តែមានគុណភាពសម្រាប់បម្រើសង្គមជាតិនាពេលអនាគតយ៉ាងណាក្តីក៏នៅមានសិស្សជាច្រើនទៀតដែលត្រូវការហេតុនេះបើសប្បុរសជនចង់បរិច្ចាគជាសម្ភារៈផ្សេងៗទៀតអាចចូលរួមជាមួយពួកយើងដើម្បីអនាគតធនធានមនុស្សដ៏មានជំនាញនិងសក្តានុពលអាចទំនាក់ទំនងបានតាមលេខទូរស័ព្ទ095 9កុដ88និង66ឬបងបងក៏អាចមកដល់ទីតាំងរបស់សមាគមផ្ទាល់នៅសណ្ឋាគារ Memo Palace ជិតផ្សារក្រោមជួបគ្នាឆាប់ៗជាមួយសិក្ខាកាមវគ្គទី3នៅថ្ងៃទី1ខែ4ខាងមុខនេះអរគុណច្រើននិងសូមជម្រាបលា។